ឥឡូវនេះគឺខ្ញុំមកចការតឡូនេះគឺលើកទី4ហើយបងប្អូនអញ្ចឹងសម្រាប់បងប្អូនដែលបានទស្សនាតាមដានខ្ញុំតាំងពីវីដេអូមុនមុនមកគឺនឹងដឹងហើយគឺចការគឺខ្ញុំព្យាយាមថតចការនេះតាមមួយកន្លែងទេដើម្បីឲ្យបងប្អូនដឹងពីប្រសិទ្ធភាពជីថ្នាំហើយនិងដឹងពីការលូតលាស់របស់តឡូនេះជាស្ដែងអញ្ចឹងបងប្អូនដែលបានទស្សនាវីដេអូតាមហើយនេះគឺតាមទើបមកពុកនេះខ្ញុំនឹងដាក់វីដេអូចាស់ចាស់ឲ្យបងប្អូននេះនេះគឺជាវីដេអូចាស់ចាស់ដែលខ្ញុំមកការវគ្គ1វគ្គ2វគ្គ3ហើយឥឡូវនេះគឺមកវគ្គ4ហើយសភាពដឡូនេះគឺមានអាយុ2ខែ20ថ្ងៃដែរបងប្អូនដឡូនេះណាហើយថ្ងៃនេះក៏ខ្ញុំមកដើម្បីវគ្គមុនយើងកាយមើលទៅរឹសតែវគ្គនេះយើងនឹងកាយមើលមើលព្រោះសភាពដឡូនេះគឺចាប់ដើមមកមើលហើយអញ្ចឹងតិចទៀតបងប្អូននឹងចាំទស្សនាទាំងអស់គ្នាថាដឡូរបស់យើងបានមើមច្រើនប៉ុណ្ណាហើយមើមមានសភាពបែបណាវែងកម្រិតណាមើមធំប៉ុណ្ណាអញ្ចឹងកុំភ្លេចតាមដានទស្សនាទាំងអស់គ្នាបងប្អូនខ្ញុំនឹងផុសវីដេអូក្រោយបាទបងប្អូនចង់តាមដានកុំភ្លេចជួយចុច follow ឬក៏ចុច share វីដេអូនេះម្នាក់មួយផងបាទជួបគ្នានៅវីដេអូក្រោយ។